ែថៃនឹងទម្លាប់អាក្រក់3យ៉ាងរបស់ប្រពន្ធ1ចូលចិត្តបំបាក់មុខប្តីនៅមុខមហាជន2រោគរឿងខុសមូលហេតុ3ខ្លួនឯងខុសសោះមកឲ្យប្តីអ្នកសុំទោសតាំងពីយើងបែកគ្នាមកបងនឹកអត់ខ្លាំងណាស់ជំងឺនឹងគេវាដល់ពេលរលើទីណាពីបាត់ដល់ហើយធ្លាប់តែបាត់អូសំឡេងរកអេអាសុំសំឡេងកន្ទ្រឹមបងប្អូនគ្រប់គ្រប់គ្នាអានេះបាយម៉ែមកពីថារត់ព្រើមព្រៀមមកលប់លប់ចឹងលប់ទេម៉ាហេអត់បួយបាយនំម៉ូកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់សួស្តីអូនធ្វើអីពងកាត់ដៃហ៎អត់ទេបងពងហូបបាយអូធ្វើការនឹងបានឆ្នាំអូន3-4ឆ្នាំហ៎អូល្អមានកាយមែនអងមានអីទេគាត់តែចង់ប្រាប់បងអូនថា3ចំណុចសម្រាប់អ្នកធ្វើការទី1ធ្វើការខ្លះដើរលេងខ្លះសុបាយខ្លះទើបធ្វើឲ្យជីវិតយើងគ្មានតល់អីត្រូវ2ពងកាត់ដៃរងឲ្យមានទីផ្សារគួសមអណៃចង់កាន់គូសំជាងនឹងទៅចេះលេង TikTok ការងារអណៃឆាយអណៃអាច live ដាក់ TikTok គេមើលមកចាប់អារម្មណ៍គឺឃើញអណៃកាត់បានល្អអណៃអាចមានទីផ្សារលើសហ្នឹងមកណាបាទ3ចង់ធ្វើមេគេត្រូវចេះបំរើស្មោះត្រង់កាតូចទើបអាចស្មោះត្រង់កាធំនេះជា slogan ដែលបងដើរកន្លងមកបងទៅមកពីក្រៅក្រៅទេពីស្រុកក្រៅស្រុកក្រៅលាបានសិក្រុងលាបាត់សិប្រទេសណាបងរតនគិរីកំប្រឹងបាទបងបាទតើខាងឆ្ងល់មកឯងនេះបើខ្លួនឯងមានចំណេះហើយលក្ខណៈបានអត់ដើរប្រាប់គេទៅអីគេធ្វើជារឿងរបស់គេទៅហើយអូនឯងនៅតែមិនយល់យើងជាអ្នកចេះយើងជាអ្នកដឹងបើយើងចេះដឹងហើយយើងមិនចៃរំលែកតើយើងទៅវិញយើងយកទៅមែនចឹងអ្វីដែលយើងចៃរំលែកបានគឺយើងចៃរំលែកទៅបងសុំប្រាប់បងឯងទម្លាប់អាក្រក់3យ៉ាងរបស់ប្រពន្ធ1ចូលចិត្តបំបាក់មុខប្តីនៅមុខមហាជន2រោគរឿងខុសមូលហេតុ3ខ្លួនឯងខុសសោះមកឲ្យប្តីអ្នកសុំទោសបានណាសំដីបើសំដីបានដូចតង្វើមិនអីទេអាតង្វើវាមិនបានដូចសំដីផងហ្នឹងបងចង់និយាយមកឯងច្រើននេះដោយសារឥឡូវបងរវល់ជួបជាមួយមិត្តភក្តិជជែកពីការងារអនឡាញ order អីញ៉ាំគួយលេងនឹងស្នេហ៍មិត្តភក្តិឲ្យចេញសិក្សា complete ទម្លាប់3យ៉ាងតែបងប្រាប់មិញមានប្តីដូចតអត់ប្តីសំដីវិញចាក់តាំងរំលឹកកង្វើវិញណាសូនបែរនៃឈប់នឹងឲ្យឈប់ហើយមកទៅកន្លែងអូនអូនទៅរត់ទៅណាអូនណាមិនអាយលេងអាយលេងខំអីមកចាំទៅវិញអូយហើយថៃនឹងហូចហើយអណៃកាត់ឯគេប្រាប់បងមកថៃបាននៅសុកសុករត់ចេញពីម៉ូតូចឹងអត់មាននំមកទីហូចជិះសុកកន្លែងញ៉ាំហងងាប់អញ្ញាហើយក៏មាត់មានមាត់មិនក៏មិននិយាយហើយមានមាត់ចេះតែញ៉ាំអីចុះហើយបាននោះសុកសុកបងឯងរត់ចេញវូទៅឡានឆាបបាត់ទៅមិនទៅបងឯងគិតថាជីវិតបងឯងហាក់បានងាយស្អែកវិញមែនងប់ងប់ទេសង្សារយល់ចិត្តផងសង្សារយល់ចិត្តអត់ហាមាត់សុំគេណែបងទីញឲ្យណែមកកញ្ចប់ហែងឲ្យហងពេលទៅផ្ទះវិញចាំបងទីញឲ្យច្រើនលោកក្រៃមានមាត់ចេះនិយាយផងកុំឲ្យចេះតែមានមាត់ចេះតែញ៉ាំណាឆ្ងាញ់អត់ញ៉ាំមកឆ្ងាញ់ទេតាឥឡូវណៃនៅក្នុងម៉ូតូនឹងសិនណាបងទៅជួបពួកម៉ាក់ផ្លេតពួកម៉ាក់ស្អីក៏ផប្រច្បាស់ឲ្យមកអស់ហើយ
ទៅណាមើលតោះហងលឿនទៅដល់ថ្ងៃហប់មើលនំម៉ូកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់លោកពិសិននឹងឯងហើយវានៅណាវាពួកអារបរចុះនេះអូនក៏សែនមែនចាអូនមែនអីតាំងពីយើងបែកគ្នាមកបងនឹកអូនខ្លាំងណាស់ជុំមួយនឹងគេវាដល់ពេលរលើទីណាពីបាដល់ហើយទ្រាំតែបើភ្លេងឡើយអូននៅជាមួយគេរសជាតិយ៉ាងម៉េចនៅជាមួយបងរសជាតិយ៉ាងម៉េចឬក៏ខ្លួនគេនោះស្របបាច់ពេចប្រផុងបានទេឥឡូវបងសុខសប្បាយធម្មតាតើធម្មតាបងឯងមើលបងធម្មតាធម្មតាតែតាមពិតមិនធម្មតាទេព្រោះអីរងថ្ងៃនេះជាព្រះអង្គការចុងមិញទីអូអញ្ចឹងខ្ញុំបាយបងត្រូវអីចឹងត្រូវណាស់ត្រូវណាស់ហើយឡើយមកធ្វើអីមកជួបមិត្តភក្តិបងអារងអូនឹងអាណមគាត់នៅក្នុងទាំងពីរនេះអត់តែទៅជួបអូពុកវានៅហ្នឹងមែនចាហើយកុំឆ្ងល់ថាមិនបងចាំអូនឯងគឺខ្លួនគ្រៀតនឹងតែម្ដងបាទដូររសជាតិសោះអត់ដូរទេព្រោះការយកស្លាញ់គ្នាបងហត់រជួបអូបងប្រាប់អូអត់ទេអាឡេគេទុកឲ្យប្តីគេហត់ទេបងឯងមិនសងខាខ្ញុំទៀតទេណូមកចោលគុណឯងអត់អូបាយបាយដល់ពេលវេលាអូសំឡេងរងអេសំសំឡេងកន្ទ្រឹមបងប្អូនគ្រប់គ្រប់គ្នាចុះអានេះបាយម៉ែមកពីថារត់លើមព្រាមមកឡប់ៗចឹងឡប់ទេអើម៉ាហេអត់ដូចអីបាយបាយនេះយូរចង់ឈួតវាហាបាច់ងាងអស់លីនេះកត្រេកត្រាក់ខ្ញុំណែរមអញ្ចឹងរមចេះអូទំពេកពីអើយងូតទឹកណាអត់ខ្សងនឹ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 ងអូយហែអានេះបាយគ្នាយូរមករមអីណាញ៉ៃញ៉ៃច្រើនណាណាណែនិយាយអញ្ចឹងឯងលេងអាល្បែងអញ្ចឹងមិនឃើញកាយនឹងនៅក្មេងអានេះអានេះជាងគេអានេះទៅចៅវានៅបន្ទូចុះលេងតែស្រាតឆោវាឈររត់វាលីអូយវាទៅណែរើសអាចកោស៊ីហែឥឡូវបានតលាន់ដល់ឥឡូវនេះអើមិនដឹងខ្លួនតាអើតោះឥឡូវរកកន្លែងអង្គុយសិនណាអើតោះអើពូម៉ាក់អញធ្វើខ្លួនបានស្អាតហ៎នោះនេះនេះមកអើតោះចុះបាយលោចវុនបងអាលោសង្ហាហ្មងអើអូពូម៉ាក់ដៃតិចហ្មងដៃអ្នកមានពូម៉ាក់អើដៃក្រើមដៃនិយាយថាតាំងពីទៅនៅសហរដ្ឋអាមេរិកមកគឺថាគេចេញមកគេផ្លឹងតែម្ដងហើយក្រើមហ្មងដៃក្រើមតើដៃដៃអ្នកមានអាញ់គ្មានមានអាអ្នកកោពាក់តើពេជ្រអេអានេះកន្លែងតាអានេះពាក់អីនេះអំបោះហោមកុំដាក់ខ្លួនពេកអានេះមកពីសហរដ្ឋដាក់ខ្លួនដាក់ខ្លួនណាលោចរបស់គេឥឡូវទៅរៀននៅសហរដ្ឋនោះមានបានអីគេខ្លះមកពីស្រុកគេនោះរឿង5យ៉ាងដែលអ្នកមិនដែលដឹងលោយលោយលោយមកឲ្យលោយមែនប្រាប់ប្រាប់អីអូយអ៊ីនគេហើយកុំអៀនអញមើលមុនប្រាក់ខ្ញុំសងអត់បោះចូលនេះមួយអេការជាមនុស្សត្រូវចេះឲ្យតម្លៃឆ្កែមិនបានឲ្យតម្លៃឆ្កែវិញព្រោះមានតែឆ្កែទេដែលស្មោះនឹងម្ចាស់អូអញគិតចឹងណាស់ហ្នឹងអឺអឺត្រូវត្រូវពីរពីថារាប់អានមនុស្សមិនឲ្យគិតពីផលប្រយោជន៍តែបើយើងជាមនុស្សដែលគ្មានប្រយោជន៍ក៏គ្មានពីណាគេមករាប់យើងដែរត្រូវតើត្រូវអើអឺឧទាហរណ៍ថាឯងក្រអើហេឯងឆ្កួតអើហេឯងជក់ម៉ាអឺឯងត្រូវឯងទៅអីបើអត់ប្រយោជន៍ផងហ្នឹងអើណានេះវាត្រូវត្រូវអឺមកពីសារត់អីអើ3គេមិនដែលខ្ពើមនៅពេលដែលឃើញយើងចាក់ថ្មិញទេតែគេពិតជាខ្ពើមនៅពេលដែលយើងចាក់ថ្មិញហើយយកទៅហិតត្រូវត្រូវត្រូវតាយុបអញមេឡាននេះក៏ចាត់អីអើអើហាក់ខ្លួនឯងអើអើអានេះគេខ្ពើមហ្មងខ្ញុំធ្វើចឹងទៀតឯងត្រូវត្រូវ4ផឹកទឹកត្រូវនឹកដល់ប្រភព
អូច្រកមួយលុបកុំភ្លេចបេះផ្លែវាស៊ីផងអញយល់អត់ហ្នឹងអញមើលទៅដូចពាកវាដូចជ្រៅពេកហ่าឯងបកស្អីវាមិនមែនជ្រៅទេដូចរាក់កផែលហ่าឯងអើបើយើងមើលទៅវាមានផ្លែយើងបេះស៊ីទៅវាទៅប៉ុណ្ណឹងអើឯងមានអីកាចេញចឹងមកកាចេញចឹងអូឯងកាចេញអើមកតទៀតមក5រੂនៅកុំអំណត់ពេកព្រោះថាជីវិតរបស់មនុស្សវាមានចុះវាមានធ្លាក់ចៃហ៎ជីវិតរបស់មនុស្សវាមានចុះវាមានធ្លាក់អេវាមិនទេវាមានចុះមានឡើងហ៎អីមានចុះហើយមានធ្លាក់ទៀតចង់ក្តុកបាត់ចង់ក្តុកបាត់ហើយចង់បានថាជីវិតតែវាចុះវាចុះវាចុះអត់ឡើងវិញអាចចង់និយាយចឹងហ៎ចង់បានថាកុំឲ្យយកអំណត់ពេកអូនេះគេថាសូនហៃដកសូនដក1 2ចឹងណាហ្នឹងហើយវាជាចំនួនរត់អីគេអីគេរឺឡាទីនរឺឡាទីនអូនេះគេដឹងរបស់គេច្បាស់ប៉ះចេះគេណាឥឡូវណែម៉ោងម៉ាណៃអូនឯងរៀនដល់ទៅចប់តបរិញ្ញាបត្រគ្រប់គ្រងក្រុមហ៊ុនប៉ុណ្ណាប៉ុណ្ណីមួយទាំងមូលគ្រាន់តែរឿងម៉ោងប្រហែលដែរអាណៃមកសួរបងដែរមានអ្នកការចេះមើលទេខ្ញុំនិយាយត្រូវត្រូវត្រូវសរុបសរុបប្រាប់ថាម៉ោងនិយាយការងារមកផ្លែតឥឡូវម៉ោងម៉ាណៃល្មមដល់ម៉ោងទៅផ្ទះហើយសុំ5នាទីទៀតអត់បានទេ3នាទីទៀតអត់1នាទីទៅឈប់ខ្ញុំភ្លេចប្រាប់ពួកឯងមួយចំណុចទៀតប្តីកាចខ្លាំងប៉ុណ្ណាកុំតែឆ្នាំប្រពន្ធឡើយត្រូវស្ដីបានណាទង្វើវិញសូនជម្រាបសួរសួស្ដីបងប្អូនអរគ្នាថ្ងៃហ្នឹងខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងនំមកកាទីរសជាតិសូកូឡានំមកកាទីរសជាតិសូកូឡានេះគឺផ្សំឡើងពីម្សៅស្រូវសាលីដែលមានរសជាតិសូកូឡាជាង 80% ហើយមិនតែប៉ុណ្ណោះហ៎នំមកកាទីនេះគឺផលិតនៅកម្ពុជាតាមស្តង់ដារចំណីអាហារពិភពលោកដែលមានក្រុមហ៊ុនដាំនៅសហរដ្ឋអាមេរិកនំមកកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់ចង់សម្រាប់បងប្អូនដែលចង់ទំនាក់ទំនងទិញនំនងរីអាចតតបានតាមលេខទូរស័ព្ទខាងក្រោមនំមកកាទីរសជាតិសូកូឡាជឿជាក់ថាឆ្ងាញ់